កន្លែងនេះគឺគេសួរថាតើនរណាជាអ្នកបើកបរឆ្នើមវីដេអូហ្នឹងអាចនឹងរៀងប្លែកតិចដោយសារតែលើកនេះគឺខ្ញុំបាន join event របស់តាដាហើយខ្ញុំក៏ surprise ដែរដោយសារតែ join event របស់តាដាលើកនេះគឺគាត់ធ្វើឡើងហ្នឹងសម្រាប់ចែករង្វាន់ដល់អ្នកដែលគាត់បើកបរឆ្នើមហ្មងមានទាំងអ្នកបើកបរតុកតុកជាមួយនឹងអ្នកបើកបររថយន្តអគ្គិសនីនិយាយទៅគឺខ្ញុំអត់ដែរដឹងណាថាធ្វើខាងហ្នឹងគឺអាចរកចំណូលបានពីហ្នឹងហើយគឺបានរង្វាន់ពីហ្នឹងមកតង់ទៀតសម្រាប់ទីតាំងដែលខ្ញុំបាន join event ហ្នឹងថ្ងៃហ្នឹងគឺនៅ head office របស់តាដាហ្នឹងហ្មងនៅទួលគោកសម្រាប់ព័ត៌មានបន្ថែមឬមួយក៏ឆ្ងល់អីហ្នឹងគឺអាចមក head office របស់គាត់ផ្ទាល់ហ្មងក៏បានដែរឬមួយក៏ណាគេដែលចង់ដឹងថាមួយខែហ្នឹងគឺធ្វើមួយតាដាហ្នឹងអាចរើបានប៉ុន្មានគឺចាំបង្ហាញក្នុងវីដេអូឲ្យឥឡូវមកមើល event នេះវិញអញ្ចឹងគឺគាត់ធ្វើឡើងហ្មងសម្រាប់អ្នកដែលគាត់បើកបរឆ្នើមសម្រាប់ event ហ្នឹងដែរគឺគាត់ធ្វើរាល់ខែហ្មងអញ្ចឹងគឺមួយខែធ្វើម្ដងហើយម្ដងហ្នឹងគឺគាត់ចែករង្វាន់មានតាមផ្នែកមួយមួយដែរអញ្ចឹងហើយដំបូងគេនេះវិញគឺគាត់4នាក់ហ្នឹងបានរង្វាន់ខាងផ្នែកជើងខ្លាំងដឹកភ្ញៀវបានច្រើនជាងគេហើយបន្តមកទៀតគឺដល់វគ្គជើងខ្លាំងខាងទទួលបានការសរសើរពីភ្ញៀវច្រើនជាងគេគឺគាត់3នាក់ហ្នឹងធ្វើបានល្អជាងគេហ្មងសម្រាប់ខែមុនខែ12ហ្នឹងហើយបន្តមកទៀតបានដល់វគ្គក្រុមការងារគឺគាត់ចែករង្វាន់ទៅដល់បងបងដែលគាត់ជើងខ្លាំងខាងយកភ្ញៀវបានលឿនជាងគេសរុប4នាក់គាត់ហ្នឹងគឺធ្វើបានល្អជាងគេហ្មងនៅខែ12ហ្នឹងបន្ទាប់ពីចែករង្វាន់ហើយអញ្ចឹងគឺដល់វគ្គបងបងហ្នឹងគឺគាត់ share tip ថាធ្វើមិនបានល្អជាងគេអញ្ចឹងសរុបហ្មងគឺធ្វើការបានល្អមានគេមើលឃើញបានទទួលរង្វាន់ហើយបានស្វីល្អទៀតហើយក៏អាចរកប្រាក់ចំណូលបានពីតាដាដែរទៅអែមណាបើបងប្អូនណាឬមួយក៏ពូពូណាដែលគាត់ចាប់អារម្មណ៍រកការងារហ្នឹងគឺអាចមកតាក់ទងមួយតាដាបានឬមួយក៏មកសួរព័ត៌មានបន្ថែមសិនក៏បានដែរអត់អីទេសម្រាប់ទីតាំងវិញគឺនៅម្ដុំទួលគោកផ្លូវ590អញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងណាចាំជួបគ្នាលើកក្រោយទៀត bye bye.